You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពីរាជធានីភ្នំពេញខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជម្រាបសួរលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់រាត្រីថ្ងៃអង្គារ12កើតខែអាសាឍឆ្នាំមមីឆស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃទី8ខែកក្កដាគ្រិស្តសករាជ2014បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃគណៈបក្សសង្គ្រោះជាតិថាចង់ឲ្យការចរចាត្រូវរើគ្នាមុនខួប1ឆ្នាំនៃការបោះឆ្នោតប៉ូលីសនិងពលរដ្ឋប៉ះទង្គិចគ្នានៅមុខស្ថានទូតវៀតណាមនៅក្រុងភ្នំពេញកម្លាំងសេដ្ឋកិច្ចចម្រុះខេត្តកំពង់ឆ្នាំងនៅតែដាក់ពង្រាយនៅភូមិឡពីងដែលមានទំនាស់ដីធ្លីនិងព័ត៌មានដទៃទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជូនព័ត៌មានពិស្ដាអាជ្ញាធរនិងកងសន្តិសុខរាប់រយអ្នកប្រដាប់ដោយដំបងឆក់និងខែលបានរារាំងនិងវាយបង្ក្រាបទៅលើក្រុមយុវជនព្រះសង្ឃនិងប្រជាពលរដ្ឋដែលព្យាយាមប្រមូលផ្ដុំគ្នាធ្វើបាតកម្មអហិង្សានៅមុខស្ថានទូតវៀតណាមនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃអង្គារទី8កក្កដានេះអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីលោកដែលនាយកជាដែលបានចុះដល់ទីកន្លែងប្រមូលផ្ដុំនោះឲ្យដឹងថាសកម្មភាពនេះបណ្ដាលឲ្យប្រជាពលរដ្ឋមួយចំនួនរងរបួសដោយសារអាជ្ញាធរវាយសម្ពងដោយដំបងនិងឆក់ផងសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកដែនអយុធ្យាដូចតទៅការប្រមូលផ្ដុំគ្នាតវ៉ានៅពីមុខស្ថានទូតវៀតណាមរបស់សហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដឹកនាំដោយលោកម៉ៅពិសេសរួមជាមួយព្រះសង្ឃសិស្សនិស្សិតប្រជាពលរដ្ឋខ្មែរនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិត្រូវបរាជ័យព្រោះត្រូវកម្លាំងបង្ក្រាបបាតុករនិងកងសន្តិសុខរុញច្រាននិងវាយសម្ពងដោយហិង្សាមានពលរដ្ឋមួយចំនួនរងរបួសនៅក្នុងសកម្មភាពវាយបង្ក្រាបរបស់កម្លាំងសមត្ថកិច្ចហើយក្រុមបាតុករក៏បានគប់ឬចោលដុំថ្មប៉ុន្មានដុំសម្ដៅមកសមត្ថកិច្ចវិញមុនដកថយពីមុខស្ថានទូតវៀតណាមទៅប្រមូលផ្ដុំគ្នានៅជ្រុងម្ខាងនៃស្ថានទូតនេះក្រោយកម្លាំងសមត្ថកិច្ចរុញច្រានក្រុមប្រជាពលរដ្ឋនិងយុវជនបានទៅឈរនៅជ្រុងម្ខាងនៃស្ថានទូតវៀតណាមមានទីតាំងតាមបណ្ដោយផ្លូវព្រះមនីវង្សបន្ទាប់មកសមត្ថកិច្ចក៏បានអនុញ្ញាតឲ្យតំណាងពលរដ្ឋនិងមន្ត្រីគណៈបកប្រឆាំងមួយចំនួនយកញត្តិចូលទៅដាក់នៅស្ថានទូតវៀតណាមប៉ុន្តែមន្ត្រីគណៈបកសង្គ្រោះជាតិនិងពលរដ្ឋគ្មានញត្តិក្នុងដៃដើម្បីដាក់ជូនស្ថានទូតវៀតណាមទេដោយថ្លែងថាញត្តិទាំងនោះត្រូវកម្លាំងសមត្ថកិច្ចរឹបអូសយកអស់ការប្រមូលផ្ដុំគ្នានេះក្រុមបាតុករបានស្រែកទាមទារឲ្យអ្នកនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាចេញមុខមកសុំទោសជាសាធារណៈចំពោះកំហុសឆ្គងដែលពលរដ្ឋខ្មែរកម្ពុជាក្រោមចោទថាបានប្រើពាក្យប្រមាថដល់ប្រជាពលរដ្ឋខ្មែរក្រោមនិងមានបំណងបំភ្លេចប្រវត្តិសាស្ត្រនៃទឹកដីកម្ពុជាក្រោមលោកម៉ៅពិសេសប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជារួមជាមួយប្រជាពលរដ្ឋនិងសិស្សនិស្សិតថ្លែងថាទឹកដីខ្មែរកម្ពុជាក្រោមត្រូវប្រទេសបារាំងកាត់ប្រគល់ឲ្យប្រទេសវៀតណាមគ្រប់គ្រងនៅឆ្នាំ1949មិនមែនដោយមន្ត្រីទូតវៀតណាមលើកឡើងថ្មីនេះថាជាទឹកដីវៀតណាមពីយូរលង់ណាស់មកហើយនោះទេតំណាងរាជគណៈបក្សសង្គ្រោះជាតិលោករៀលខេមរិនដែលបានចូលរួមក្នុងបាតកម្មនេះបានទាមទារឲ្យមន្ត្រីស្ថានទូតវៀតណាមចេញមុខមកសុំទោសជាសាធារណៈនៅចំពោះមុខប្រជាពលរដ្ឋខ្មែរប៉ុន្តែមិនឃើញមានមន្ត្រីទូតវៀតណាមណាម្នាក់ចេញមកជួបពលរដ្ឋឬក៏សុំទោសតាមការទាមទារនោះទេលោកប្រដូចការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាចំពោះប្រទេសវៀតណាមសពថ្ងៃដោយគ្នាអណ្ដើកក្នុងស្នូកទោះត្រូវគេប្រមាថក្តីព្រោះថាឥឡូវនេះយើងឃើញហើយសូម្បីតែយើងមកធ្វើការតវ៉ាសូមឲ្យស្ថានទូតយួនហ្នឹងសារភាពទទួលកំហុសសុំទោសប្រជាពលរដ្ឋខ្មែរដែលថាដីកម្ពុជាក្រោមរបស់យួនឥឡូវបងប្អូនឃើញហើយទង់ជាតិខ្មែរត្រូវបានគេហាយចោលតើបងប្អូនមានការជិះចាប់ទេជិះចាប់ទេ
ចំណាយលោកមុំសំណងដូននាយកវិទ្យុសម្បុកឃ្មុំនឹងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យដែលបានចូលរួមក្នុងពិធីជួបជុំនោះដែរក៏បានរិះគន់រដ្ឋាភិបាលដែលបញ្ជូនកម្លាំងច្រើនសន្ធឹកសន្ធាប់មកបង្ក្រាបការប្រមូលផ្ដុំអហិង្សារបស់ប្រជាពលរដ្ឋរឿងនឹងមិនមែនរឿងនយោបាយទេជារឿងកិត្តិយសរបស់ជាតិខ្មែរទឹកដីខ្មែរហើយកូនចៅខ្មែរទាំងថ្ងៃមុខហើយបើខ្មែរមិនអើពើទេយើងមិនបាច់ធ្វើជាតិខ្មែរទេយើងរាប់តែខ្វះសត្រូវហើយសពថ្ងៃដែលគេធ្វើបាបយើងបានដល់គេដឹងថាហ៊ុនសែនសម្លុតយើងបានចែកចិត្តហើយការអ្នកដឹកនាំគណៈបព្វឆាំងនោះក៏កំសាទៀតអាមូលហេតុនឹងបានយួនកាត់ដែរឡើងដៃឡើងណាហើយបើវាចេះដៀលយើងសពគ្រប់បែបយ៉ាងបើយើងមិនហ៊ានប្រឈមមុខអានេះយើងមិនបាច់ធ្វើជាជាតិខ្មែរទេតែទិនបញ្ហានេះដែរលោកណៃវងដាមន្ត្រីសិទ្ធិមនុស្សសមាគមអាត60ដែលតាមឃ្លាំមើលការប្រមូលផ្ដុំរបស់ប្រជាពលរដ្ឋនិងសិស្សនិស្សិតនៅមុខស្ថានទូតវៀតណាមថ្លែងថាមន្ត្រីស្ថានទូតវៀតណាមគួរមានភាពក្លាហាននិងហ៊ានទទួលខុសត្រូវចំពោះកំហុសឆ្គងរបស់ខ្លួនទាក់ទងនឹងប្រវត្តិសាស្ត្រទឹកដីខ្មែរកម្ពុជាក្រោមដូចជាមិនឃើញមានចេញមកសំទោសសម័យទេប៉ុន្តែមានចេតនាពីខាងស្ថានទូតនោះពីរដងដើម្បីទទួលយកញ៉ាំដែរបងលើកទី1បងដឹងហើយបងនៅនឹងដែរណាដោយសារតែអត់មានញ៉ាំតែគេចាប់ហើយចោលអត់ទៅអញ្ចឹងអត់បានដាក់ហើយលើកទី2ខាងក្រុមនិស្សិតហ្នឹងគេទៅយកក្តីថ្លែងការណ៍ទៅដាក់ខាងស្ថានទូតគេបដិសេធគេថាគេចង់ឲ្យមានពាក្យថាញ៉ាំអត់ចង់បានពាក្យថាក្តីថ្លែងការណ៍ទេហើយខាងក្រុមយុវជនហ្នឹងក៏អត់ព្រមគាត់ថាគាត់រៀបចំមកអញ្ចឹងឯកភាពថាអញ្ចឹងឲ្យគាត់ទៅបដូរថាញ៉ាត់មកកើតដល់អញ្ចឹងទៅស្ថានទូតវៀតណាមហ្នឹងក៏មិនព្រមខាងយុវជនហ្នឹងក៏មិនព្រមអញ្ចឹងក៏អត់បានដាក់ដូចគ្នាដែរទៅទូយ៉ាងណាមន្ត្រីស្ថានទូតវៀតណាមមិនបានចេញមកជួបឬក៏សុំទោសជាសាធារណៈនៅចំពោះមុខប្រជាពលរដ្ឋខ្មែរនោះទេនៅព្រឹកថ្ងៃទី8ខែកក្កដាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាលោកត្រឹងវ៉ាន់ថុងបានទេតាមទូរស័ព្ទនៅថ្ងៃទី8ខែកក្កដាប៉ុន្តែកាលពីថ្ងៃទី6ខែមិថុនាលោកអះអាងថាបារាំងមិនបានកាត់ទឹកដីខ្មែរកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមទេគឺដីកម្ពុជាក្រោមជាទឹកដីរបស់វៀតណាមតាំងពីយូរយារណាស់មកហើយចំណែកប្រជាពលរដ្ឋសិស្សនិស្សិតនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមរាប់រយនាក់និងអង្គក៏បានរំសាយការប្រមូលផ្ដុំនៅមុនម៉ោង12ថ្ងៃត្រង់ប៉ុន្តែពួកគេចិញ្ចឹមចិត្តក្នុងការប្រមូលផ្ដុំជាបន្តបន្ទាប់ដើម្បីទាមទារឲ្យមន្ត្រីស្ថានទូតវៀតណាមសុំទោសជាសាធារណៈចំពោះកំហុសឆ្គងក្នុងការបំភ្លៃប្រវត្តិសាស្ត្រទឹកដីខ្មែរកម្ពុជាក្រោមនាថ្ងៃខាងមុខទៀតបាតកម្មនេះសមត្ថកិច្ចមិនបានចាប់ខ្លួនប្រជាពលរដ្ឋណាម្នាក់ទេក្នុងការប្រមូលផ្ដុំនិងសកម្មភាពប៉ះទង្គិចគ្នារវាងប្រជាពលរដ្ឋជាមួយកម្លាំងសមត្ថកិច្ចនៅពីមុខស្ថានទូតវៀតណាមនោះដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញបាទតើតងបញ្ហានេះដែរសមាគមអាត60ក៏បានចេញសេចក្តីថ្លែងការណ៍ចុះថ្ងៃទី8ខែកក្កដាដោយស្គាល់ទោសចំពោះអ្វីដែលសមាគមអាត60ចាត់ទុកថាជាការប្រើប្រាស់កម្លាំងខុសច្បាប់ម្ដងហើយម្ដងទៀតរបស់អាជ្ញាធររាជធានីភ្នំពេញដើម្បីបំផ្លាញសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែលធានាដោយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាសមាគមអាត60ចាត់ទុកសកម្មភាពបង្ក្រាបរបស់អាជ្ញាធររាជធានីភ្នំពេញឬអាជ្ញាធរតាមខណ្ឌមួយចំនួនមានដូចជាអាជ្ញាធរខណ្ឌចំការមនខណ្ឌពោធិ៍សែនជ័យនិងខណ្ឌទួលគោកដែលប្រើកម្លាំងសន្តិសុខខុសច្បាប់ដើម្បីវាយបង្ក្រាបទៅលើក្រុមបាតកោអហិង្សានិងរារាំងមិនឲ្យក្រុមបាតកោដាក់ញត្តិជូនស្ថានទូតវៀតណាមនោះថាជាទង្វើខុសច្បាប់និងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាបាទលោកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិប្រកាសថាចង់ឲ្យមានការចរចាបញ្ចប់និងមានផ្លែផ្កាមុនខួប1ឆ្នាំនៃការបោះឆ្នោតជាតិកាលពីឆ្នាំទៅមិញនេះគឺមានន័យថាចង់ឲ្យការចរចារវាងគណៈបកទាំងពីរត្រូវរើគ្នាមុនថ្ងៃទី28ខែកក្កដាខាងមុខនេះទន្ទឹមនឹងនេះដែរនៅថ្ងៃទី8ខែកក្កដានេះខាងគណៈបកសង្គ្រោះជាតិបានពន្លយពាក្យថាចង់ឲ្យគណៈបកប្រជាជនកម្ពុជាពិចារណារករូបមន្តថ្មីក្នុងការជ្រើសរើសសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្រៅពីរូបមន្ត 50% បូក 1 នោះព័ត៌មាននេះបានធ្វើឲ្យមានការវិភាគថាគឺជាសញ្ញាវិជ្ជមានមួយពីខាងគណៈបកសង្គ្រោះជាតិដែលហាក់ដូចជាទម្លាក់ជំហររបស់ខ្លួនបន្តិចក្នុងការចរចារកដំណោះស្រាយជាប់គាំងនេះបាទយើងភ្ជាប់ខ្សែទូរស័ព្ទទៅអាដាមកឹមសុខាដែលជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិដើម្បីសាកសួរលោកផ្ទាល់អំពីការវិវត្តថ្មីក្នុងការចរចារកដំណោះស្រាយរវាងគណៈបកទាំងពីរនេះបាទជំរាបសួរអាដាមកឹមសុខាបាទសូមជម្រាបសួរបាទលោកមុនការផ្សាយនេះបន្តិចឯកឧត្តមបានប្រាប់ខ្ញុំថាចង់ឲ្យការចរចារវាងគណៈបកទាំងពីរនឹងត្រូវគ្នាមុនថ្ងៃទី28ខែកក្កដាខាងមុខនេះថ្ងៃនេះជាថ្ងៃ8កក្កដាហើយឃើញថានៅសល់មិនដល់20ថ្ងៃទៀតទេដល់ខួប1ឆ្នាំនោះហើយស្ដាប់ទៅហាក់ដូចជាឯកឧត្តមមានសញ្ញាវិជ្ជមានពីភាគការ
ពីភាគីម្ខាងទៀតក្នុងការចរចានេះឬមួយបើមិនមានសញ្ញាវិជ្ជមានពីភាគីម្ខាងទៀតតើមានសញ្ញាវិជ្ជមានអ្វីថ្មីឬមានអ្វីថ្មីពីខាងគណៈបកសង្គ្រោះជាតិទេដើម្បីជួយជំរុញឲ្យការចរចានេះអាចត្រូវរើគ្នាបានក្នុងរយៈពេល2ឬ3សប្តាហ៍ខាងមុខនេះបាទអាដាមខ្ញុំសូមបញ្ជាក់ជូនសាធារណជនជាពិសេសប្រជាពលរដ្ឋខ្មែរជ្រាបថាជំហរគណៈបកសង្គ្រោះជាតិនៅតែដដែលអត់មានផ្លាស់ប្ដូរអត់មានបន្ទន់អត់មានទៅធ្វើអ្វីដែលខុសពីគោលការណ៍របស់គណៈបកសង្គ្រោះជាតិគឺទី1គឺយើងចង់ដោះស្រាយបញ្ហារបស់ប្រទេសជាតិយើងអត់ចង់ឲ្យជាប់គាំងទេប៉ុន្តែការដោះស្រាយបញ្ហាគឺទៅឈរលើផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋនិងលទ្ធិប្រជាធិបតេយ្យបើសិនណាការដោះស្រាយណាដែលឆាំងនឹងផលប្រយោជន៍ជាតិឆាំងនឹងផលប្រយោជន៍ប្រជាពលរដ្ឋប្រឆាំងនឹងផលប្រយោជន៍លទ្ធិប្រជាធិបតេយ្យយើងមិនអាចធ្វើការផ្លាស់ប្ដូរបានទេបញ្ហានៅត្រង់ថាគណៈបកប្រជាជនកម្ពុជាបើសិនគាត់នៅតែទាមទារ 50% បូក 1 ក្នុងការអនុម័តរបស់រដ្ឋសភាដើម្បីអនុម័តនៅសមាជិកកោជបមានន័យថាគាត់ចង់កាន់កាប់កោជបតែម្នាក់ឯងសម្រាប់តែម្នាក់ឯងជ្រើសរើសកោជបឲ្យសម្រាប់ខ្លួនឯងនឹងគឺនាំឲ្យគណៈកម្មការបោះឆ្នោតនឹងមិនឯករាជ្យទៀតហើយក្រោមការត្រួតត្រារបស់គណៈបកប្រជាជនម្នាក់ឯងអញ្ចឹងហើយការបោះឆ្នោតលើកក្រោយនឹងមានដំណោះដដែលទៀតហើយគណៈបកប្រជាជនកម្ពុជាគឺត្រួតត្រាកោជបមានន័យថាការបោះឆ្នោតនឹងក្រោមអំណាចគណៈបកប្រជាជនកម្ពុជានេះជាចំណុចដែលខ្ញុំបានផ្ញើសារទៅគណៈបកប្រជាជនកម្ពុជាហើយថាយើងមិនអាចទទួលយកបានទេគណៈបកសង្គ្រោះជាតិមិនអាចទុកឲ្យគណៈបកប្រជាជនកម្ពុជាត្រួតត្រាកោជបហើយឲ្យមានបោះឆ្នោតលើកក្រោយឆ្លោះគ្នាអញ្ចឹងបោះស្រាយដំណោះអត់ចេញចឹងទៀតទេចឹងហើយដើម្បីដោះស្រាយបញ្ហាឲ្យបានឆន្ទៈរបស់ប្រជារាស្ត្រគឺគណៈបកសង្គ្រោះជាតិសូមឲ្យគណៈបកប្រជាជននឹងគិតឡើងវិញគឺថា 50% បូក 1 គឺយើងអាចទទួលយកបានទេអ្វីដែលទុកឲ្យគណៈបកប្រជាជនត្រួតត្រាកោជបឲ្យកោជបអត់ឯករាជ្យទោះបីគណៈបកប្រជាជនទោះបីរដ្ឋាភិបាលលោកហ៊ុនសែននឹងមកគម្រាមកំហែងបង្ខំគណៈបកសង្គ្រោះជាតិយ៉ាងម៉េចក៏ដោយក៏យើងអត់អាចទទួលយកបានដែរអញ្ចឹងឲ្យគាត់ជ្រើសរើសជំរឿថ្មីទៀតគឺថា 50% បូក 1 គឺអត់បានដាច់ខាតអាដាមជំរឿថ្មីបែបណាដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិទទួលបានអាដាមជំរឿដែលគណៈបកសង្គ្រោះជាតិទទួលបានគឺជំរឿណាមួយដែលការជ្រើសរើសសមត្ថភាពកោជបហ្នឹងគឺដោយមានការព្រមព្រៀងគ្នាដោយមានការអនុម័តជាមួយគ្នានៅក្នុងសមាជិកភាពកោជបហ្នឹងអានេះជាជំរឿមួយសមាជិកភាពអនុម័តដោយសម្លេង 50% បូក 1 គឺមិនអាចចូលរួមដោយគណៈបកសង្គ្រោះជាតិទេបើអនុម័តតាមជំរឿណាមួយដែលថាសម្លេងណាមួយដែលគណៈបកសង្គ្រោះជាតិជាអ្នកសម្រេចដែរអានឹងយើងអាចនិយាយគ្នាបានបើសម្រាប់តែគណៈបកសង្គ្រោះជាតិទេគឺយើងអាចទទួលយកបានទេមិនមែនមានន័យថាគណៈបកសង្គ្រោះជាតិចង់យកមនុស្សរបស់ខ្លួនឬក៏ចង់យកកូតារបស់ខ្លួននៅក្នុងសមាជិកកោជបទេគណៈបកសង្គ្រោះជាតិចង់ចូលរួមធ្វើសេចក្តីសម្រេចក្នុងការអនុម័តសមាជិកកោជបដើម្បីឲ្យមានសមាជិកភាពជាអ្នកឯករាជ្យចូលនៅក្នុងនេះហើយជាគោលបំណងសំខាន់ដែលយើងសូមឲ្យគណៈបកប្រជាជនពិចារណាឡើងវិញបាទអាដាមបាទដូចខ្ញុំបានជម្រាបលោកអ្នកស្ដាប់ហើយអាដាមប្រហែលជាបានឮដែរនៅមុនការផ្សាយនេះបន្តិចខ្ញុំបានតាក់ទងអាដាមដើម្បីចូលរួមក្នុងកម្មវិធីនេះតាមទូរស័ព្ទអាដាមថាចង់ឲ្យមានការចរចានឹងរវាងគណៈបកទាំងពីរត្រូវរើគ្នាមុនខួប1ឆ្នាំនៃការបោះឆ្នោតបើសិនជាចង់ឲ្យមានការចរចាត្រូវគ្នាអញ្ចឹងហើយបើសិនជាគណៈបកសង្គ្រោះជាតិថានឹងមិនមានជំហរទម្លាក់ចុះអីនឹងវិញជាដើមតើមានអីដែលសង្ឃឹមថានឹងអាចចរចាគ្នាត្រូវរើគ្នាបានក្នុងរយៈពេល2ឬ3សប្តាហ៍ខាងមុខនេះអាដាមវានៅលើគណៈបកប្រជាជនខ្លួនឯងបើសិនណាជាគណៈបកប្រជាជននឹងគាត់នៅគិតថាគាត់ចង់កាន់កាប់កោជបចង់អនុម័តកោជបម្នាក់ឯងអាហ្នឹងមិនអាចដោះស្រាយបានទេអញ្ចឹងហើយបានខ្ញុំបានបញ្ជាក់ពីសុឆន្ទៈរបស់គណៈបកសង្គ្រោះជាតិថាអត់ចង់អូសបន្លាយការជាប់គាំងទេគឺចង់ឲ្យបានយ៉ាងដែលយើងថាវាជិត1ឆ្នាំហើយវាល្មមហើយជជែកគ្នាល្មមត្រូវគណៈបកប្រជាជនល្មមមើលឃើញចំហគណៈបកសង្គ្រោះជាតិពីមុនគណៈបកប្រជាជនគិតថាទុកឲ្យយូរទៅគណៈបកសង្គ្រោះជាតិនឹងបែកបាក់គ្នាឥឡូវឃើញអត់មានបែកបាក់ឈប់លេងដល់ល្បែងហ្នឹង
គឺអត់ទៅរួចទេគឺយើងអត់មានបាច់ដាក់គ្នាហើយទិញយើងក៏មិនបានសម្លុតយើងក៏មិនខ្លាចបំបាយយើងក៏មិនបានហ្នឹងសូមជំរាបទៅគាត់ថាអញ្ចឹងឥឡូវសូមឲ្យគាត់គិតពិចារណាឡើងវិញបើសិនបំបាយមិនបានទិញមិនលក់សម្លុតមិនខ្លាចហើយតើគាត់គិតយ៉ាងណាបើគាត់មិនព្រមកែសម្រុងកោជបឲ្យមានលក្ខណៈឯករាជ្យសេរីសំទៅយុត្តិធម៌ទេការជាប់ទាំងហ្នឹងវានៅលើកំហុសរបស់គណៈបព្វជិជនកម្ពុជាដូចជាខួបមួយឆ្នាំហើយល្មមគណៈបព្វជិជនសាកល្បងបំផែកសាកល្បងទិញសាកល្បងសម្លុតគណៈបព្វសង្គ្រោះជាតិមួយឆ្នាំហើយប៉ុណ្ណឹងល្មមដឹងទេប៉ុណ្ណឹងមួយឆ្នាំគឺខ្ញុំចង់ជំរាបអញ្ចឹងអាដាមប្រើពាក្យថាសម្លុតហើយទិញហ្នឹងសម្លុតតើអាដាមរាល់ថ្ងៃហ្នឹងមានខាងគណៈបព្វប្រជាជនកម្ពុជាចង់ទិញណាគឺយើងដឹងហើយថាការទិញនេះគឺទិញមកសម្រាប់ខ្ញុំគឺដាច់ខាតព្រោះខ្ញុំមានអាដាមគតិជាតិខ្ញុំមិនថោកទៀតយកលុយពួកជនពុករលួយនឹងជាដាច់ខាតតែមករៀលមកកាក់មកទេក៏ខ្ពើមដែរលុយថោកទៀតហ្នឹងបាទអរគុណអាដាមអាចជាសំណួរចុងក្រោយរបស់ខ្ញុំអាដាមប្រហែលជាបានជ្រាបហើយអ្នកវិភាគឯករាជ្យមានលោកបណ្ឌិតឡាវមកហើយជាដើមគាត់បានស្នើចេះមួយដើម្បីថាជួយឲ្យដោះស្រាយការជាប់គាំងក្នុងការជ្រើសរើសសមាជិកភាពនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះលោកឡាវមកហើយបានលើកថាហេតុអីក៏គេមិនព្រមគិតថាបើសិនជាទៅជែកពីរឿងការព្រមព្រៀងគ្នារវាងគណៈបកនៃជ្រើសតាំងសមាជិកភាពនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងមិនត្រូវទេហេតុអីក៏មិនតែងតាំងជារបៀបក្រុមហ៊ុនថាជាស្ថាប័នឯកជនមួយទៅចុះដែលមានជំនាញក្នុងការធ្វើការនឹងតែម្ដងជៀសវាងពីខាងគណៈបកអាដាមតើអាចនឹងជាជំរឿសមួយទេបើសិនជាការចរចានៅតែបន្តជាប់គាំងទៅទៀតបាទសម្រាប់ខ្ញុំគិតថាអ្វីក៏ដោយរូបមន្តណាក៏ដោយកុំឲ្យតែគណៈបកមួយយកកោជបទៅត្រួតត្រាដើម្បីបំរើផលប្រយោជន៍មហិច្ឆតារបស់ឆ្នោតរបស់ខ្លួនធ្វើយ៉ាងម៉េចឲ្យយើងឆ្លងផុតអំពីការបោះឆ្នោតដែលបកមួយត្រួតត្រាកោជបដើម្បីឈានទៅយើងរៀបចំសង្គមប្រជាធិបតេយ្យនៅស្រុកខ្មែរបើសិនណាជាបកមួយនៅត្រួតត្រាកោជបម្នាក់ឯងគឺយើងឈានទៅរបបឯកបកឬរបបផ្ដាច់ការដោយបច្ចុប្បន្ននេះយើងដឹកនាំដោយបកមួយជីវិតគឺកោជបរបស់ខ្លួនអីតុលាការរបស់ខ្លួនក្រមសារធម្មនុញ្ញរបស់ខ្លួនហើយដឹកនាំមកជីវិតគណៈបកតែមួយអាហ្នឹងឯងដែលឈានទៅរកអំណាចផ្ដាច់ការដែលយើងចង់ឲ្យគណៈបព្វជនលំមដល់ពេលពិចារណាឲ្យថាវាអត់អាចទៅចិនទៀតកើតទេបើទៅអញ្ចឹងពួកយើងខ្ញុំមិនអាចទៅជាមួយកើតទេបើមិននៅតែចង់បានកោជបក្រុមកណ្ដាប់ដៃរបស់ខ្លួនហើយចង់បានបោះឆ្នោតទៅតែខ្លួនឯឈ្នះដឹកនាំប្រទេសទោះបីអស់ប្រជាប្រិយក៏ដោយអានឹងតើអត់រួចទេសូមពិចារណាឡើងវិញដើម្បីរករូបមន្តមួយដោះស្រាយឲ្យល្មមពេលវេលាមួយឆ្នាំហ្នឹងដែលខ្ញុំថាឲ្យបានខួបមួយឆ្នាំនៃការបោះឆ្នោតថាមួយឆ្នាំហ្នឹងសាកល្បងឃើញហើយពួកយើងខ្ញុំអត់អាចទៅយកទៅលក់ឧត្តមគតិពួកយើងខ្ញុំមិនអាចក្បត់ឆន្ទៈជារាជបានជាដាច់ខាតបាទសូមអរគុណអាដាមបាទសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទលោកនាងជាទីមេត្រីពីខេត្តកំពង់ឆ្នាំងកម្លាំងសមត្ថកិច្ចចម្រុះរាប់រយនាក់នៅតែបន្តចល័តនិងខ្លះឈរជើងនៅតាមព្រៃនិងតាមផ្ទះប្រជាពលរដ្ឋនៅភូមិលោពីងនៃឃុបតាជីស្រុកកំពង់ត្រឡាចមន្ត្រីសិទ្ធិមនុស្សនិងពលរដ្ឋយល់ថាការប្រើកម្លាំងសមត្ថកិច្ចច្រើនសន្ធឹកសន្ធាប់មកឡោមព័ទ្ធផ្ទះអ្នកភូមិក្រោមហេតុផលថាចុះអនុវត្តដីកានាំខ្លួនតំណាងអ្នកភូមិតវ៉ារឿងដីធ្លីនោះគឺគ្រាន់តែចង់បំបាក់ស្មារតីនិងគំរាមមិនឲ្យអ្នកមានបញ្ហាដីធ្លីហ៊ានងើបតវ៉ាប្រឆាំងនឹងក្រុមភាគីក្រុមហ៊ុនបាទដើម្បីជូនព័ត៌មានលោកនាងឲ្យច្បាស់ជាងនេះយើងប្រគល់នីតិនេះទៅលោកចិនជិថាដែលរាយការណ៍ផ្ទាល់ពីទីនោះបាទលោកចិនជិថាតើស្ថានភាពទូទៅថ្ងៃនេះយ៉ាងម៉េចដែរនៅទីតាំងដីមានចំនួននោះបាទសូមជឿបាទសូមអរគុណច្រើនលោកជុនច័ន្ទបតបាទនៅលើទីតាំងដីដែលមានចំនួននេះគឺមានគ្រឿងចាក់បានធ្វើសកម្មភាពស្ទើរពេញមួយថ្ងៃដោយពុំមានការរារាំងពីប្រជាពលរដ្ឋនោះទេហើយនៅអំឡុងពេលនៃការជួបឆាយនោះគឺមានកម្លាំងកម្មកររបស់ក្រុមហ៊ុនរាប់រយនាក់ដើរតាមយាមគ្រឿងចាក់ហើយនៅទីនោះក៏មានចាក់ចម្រៀងនិងយូរម្ដងក៏មានឮសូរស្រែកបញ្ជាឲ្យកម្លាំងកម្មករតាមយាមគ្រឿងចាក់និងពេលខ្លះហៅឲ្យកម្មករទៅពិសាបាយជាដើមចំណែកនៅក្នុងបរិវេណផ្ទះរបស់ប្រជាពលរដ្ឋវិញគឺឃើញមានអ្នកភូមិប្រមាណជា60នាក់នាំគ្នាចងរឹងសម្រាប់ហើយនៅខ្លះអង្គុយជជែកគ្នាដោយមិនហ៊ានស្រែកតវ៉ាឬក៏រារាំងគ្រឿងចាក់នោះទេបាទតើកម្លាំងអាជ្ញាធរសមត្ថកិច្ចនឹងកើនជាងមុនទេឬថយចុះថ្ងៃនេះបាទ
បើតាមយើងមើលជាក់ស្ដែងកម្លាំងសមត្ថកិច្ចគឺអាចនឹងកើនឡើងឬក៏ប្រហាក់ប្រហែលការពីថ្ងៃម្សិលមិញបើតាមការពិនិត្យមើលជាក់ស្ដែងគឺប្រហែលជាជាង200នាក់ហើយភាគច្រើនគឺពួកគាត់នៅតាមព្រៃហើយនៅក្រោមផ្ទះរបស់ប្រជាពលរដ្ឋបាទមានគេចាប់តំណាងអ្នកស្រុកអីទៀតទេថ្ងៃនេះបាទនៅថ្ងៃនេះគឺអត់មានសកម្មភាពចាប់អីទេហើយសកម្មភាពតវ៉ារបស់ប្រជាពលរដ្ឋអីហ្នឹងក៏អត់មានការតបតអីដែរហើយការប្រឈមមុខដាក់គ្នាតាំងតែងដោយការពីថ្ងៃម្សិលមិញម្សិលថ្ងៃនោះក៏ពុំមានដែរបាទអញ្ចឹងមកដល់ពេលនេះពីម្សិលមិញចុះពីម្សិលមិញមកដល់ពេលនេះនឹងចាប់ខ្លួនប្រហែលអ្នកហើយបាទរហូតមកដល់ពេលនេះពុំទាន់មានចាប់ខ្លួនតំណាងប្រជាពលរដ្ឋឬក៏ពលរដ្ឋណាម្នាក់ទេប៉ុន្តែបើតាមការអះអាងពីតំណាងប្រជាពលរដ្ឋហ្នឹងគាត់ថាការបាក់កម្លាំងមកតាមទឹកគាត់ហ្នឹងគឺគ្រាន់តែជាការសម្លុតគម្រាមកំហែងឲ្យតំណាងប្រជាពលរដ្ឋចូលទៅចរចាជាមួយនឹងភាគីក្រុមហ៊ុនទេប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានការបញ្ជាក់ច្បាស់លាស់ណាមួយពីខាងព្រះអាជ្ញាឬក៏សមាជិកថាត្រូវតែចាប់ខ្លួនតំណាងប្រជាពលរដ្ឋឲ្យបាននោះទេប៉ុន្តែខាងប្រជាពលរដ្ឋគិតថានេះគឺគ្រាន់តែឲ្យតំណាងឈ្មោះស្ងួនញឿនអ្នកត្រីអ៊ុំសុភីទទួលយកសំណងគោលនយោបាយពីក្រុមហ៊ុនហើយនៅល្ងាចនេះលោកស្ងួនញឿនបានបញ្ជាក់ប្រាប់ខ្ញុំថាភាគីក្រុមហ៊ុន KDC ដែលជំនួសមកដោយលោកជំទាវឡាវខេងបានសន្យាផ្ដល់ប្រាក់ចំនួន6លានរៀលជាការបញ្ឈប់ការតវ៉ាអង្គបកស្រាយតាំងកញ្ចក់ទូរទស្សន៍ឬក៏វិទ្យុប្រាប់ថាប្រជាពលរដ្ឋដែលងើបឡើងតវ៉ាទាំងអស់នោះគឺពុំមានដីធ្លីនោះទេហើយការបញ្ជាក់បែបនេះគឺនៅក្រោយពេលដែលលោករាជសមាដែលត្រូវជាដងរបស់គាត់ហ្នឹងបានទទួលប្រាក់សំណងចំនួន10លានរៀលដើម្បីបញ្ចប់បញ្ហាទៅហើយបាទមើលទៅការចរចានឹងនៅបន្តដល់ថ្ងៃស្អែកទៀតទេលោកបាទការចរចានេះខ្ញុំមើលទៅអាចនឹងមានរហូតទៅដល់តាក់ទងទៅនឹងការចរចាខ្ញុំមិនដឹងថា process ហ្នឹងយ៉ាងម៉េចទេប៉ុន្តែតាក់ទងទៅនឹងសកម្មភាពតវ៉ាហើយនឹងកម្លាំងសមត្ថកិច្ចអាចនឹងឈានដល់នៅថ្ងៃស្អែកទៀតដោយសារថាខាងអភិបាលខេត្តបានបញ្ជាក់ទៅប្រាប់មន្ត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិថាកម្លាំងសមត្ថកិច្ចនឹងមិនអាចដកថយបានទេគឺមានតែបន្ថែមកម្លាំងរហូតទៅដល់បញ្ហានេះមានការដោះស្រាយបញ្ចប់ដោយសារថាប្រជាពលរដ្ឋមានការតដៃសមាជិកពេលចុះអនុវត្តការងារបាទអរគុណលោកចិនជិថាបាទសូមអរគុណជម្រាបលាទៅត្រឹមនេះបាទលោកនាងជាទីមេត្រីចៅក្រមសាលាដំបងខេត្តតាកែវលោកលងសេកាចេញសាលក្រមសម្រាប់ព្យួរទោស3ឆ្នាំដល់ខ្មែរក្រោម4នាក់ឲ្យជាប់ពន្ធនាគារក្នុងមួយម្នាក់3ឆ្នាំនិងពិន័យប្រាក់សរុប4លានរៀលពីបទរុករានដីព្រៃដើម្បីធ្វើជាកម្មសិទ្ធិការប្រកាសនេះធ្វើឡើងនៅព្រឹកថ្ងៃទី8កក្កដាឆ្នាំ2014នេះចៅក្រមបញ្ជាក់ថាខ្មែរក្រោម3នាក់ត្រូវបានតុលាការផ្តន្ទាទោស3ឆ្នាំក្នុងម្នាក់និងសម្រេចព្យួរទោសពួកគេឲ្យស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការរីឯខ្មែរក្រោមម្នាក់ទៀតដែលសពថ្ងៃកំពុងជាប់ឃុំក្នុងពន្ធនាគារតាំងពីខែមករាឆ្នាំ2014ត្រូវតុលាការផ្តន្ទាទោស3ឆ្នាំ7ខែគឺមានន័យថាគាត់ត្រូវអនុវត្តទោសជាង1ខែទៀតទើបផុតទោស7ខែហើយសល់3ឆ្នាំខាងតុលាការដាក់ឲ្យនៅក្រៅឃុំខ្មែរក្រោម4នាក់ដែលត្រូវតុលាការផ្តន្ទាទោសនោះជាតំណាងឲ្យខ្មែរក្រោមចំនួន74គ្រួសាររស់នៅភូមិសង្គមមានជ័យនិងភូមិកដុលជ្រុំក្នុងឃុំកំពង់ក្រសាំងស្រុកបូរីជលសាខេត្តតាកែវពួកគេត្រូវបានមន្ត្រីជលផលប្តឹងទៅតុលាការកាលពីឆ្នាំ2013ដោយចោទប្រកាន់ពីបទរុករានដីព្រៃដើម្បីធ្វើជាកម្មសិទ្ធិឯកជនបាទព័ត៌មានពិស្ដារនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ក្នុងការផ្សាយនៅពេលព្រឹកស្អែកនេះបាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលជម្រាបជូនលើខ្ញុំបាទជួនច័ន្ទបុត្រពីរាជធានីភ្នំពេញសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីក្នុងកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី
ទីការអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងស្ដាប់ជាថ្មីម្ដងទៀតបាទថ្ងៃនេះយើងមានកិត្តិយសដោយមានអាដាមឈៀងវុនដែលជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានអញ្ជើញមកធ្វើជាវាគ្មិនកិត្តិយសបាទសូមជម្រាបសួរអាដាមបាទសូមជម្រាបសួរបាទច័ន្ទបុត្របាទនារីត្រីនេះលោកអ្នកនាងដែលជាអ្នកស្ដាប់នៅខាងក្រៅក៏អាចចូលរួមផ្ដល់ជាយោបល់ឬសួរសំណួរដល់វាគ្មិនរបស់យើងដោយផ្ទាល់តាមការហៅទូរស័ព្ទមកលេខ012 811 911លេខ011 611 711និងលេខ023 211 804បាទក្រៅពីស្ដាប់សំឡេងតាមវិទ្យុលោកអ្នកនាងក៏អាចទស្សនាវីដេអូតាមអ៊ីនធឺណិតបានដែរដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer បាទនារីត្រីនេះអាដាមបានជ្រាបហើយប្រជាពលរដ្ឋចង់ដឹងច្រើនណាស់អំពីថាតើដំណើរការចរចាជាប់គាំងរវាងគណៈបកទាំងពីរជាពិសេសជាប់គាំងត្រង់ចំណុចពីការជ្រើសរើសសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខាងគណៈបកប្រជាជនកម្ពុជាចង់បានឲ្យការជ្រើសរើសតាមរូបមន្ត 50% បូក 1 ខាងគណៈបកសង្គ្រោះជាតិចង់បាន 2/3 ហើយអាដាមបានជ្រាបហើយមិញនេះអាដាមកឹមសុខាក៏បានលើកពីជំហរថ្មីរបស់គាត់មួយទៀតហើយអាដាមក៏ចង់ចូលរួមក្នុងនីតិនេះដែរដើម្បីចូលរួមជាទស្សនៈជាវិធីផ្សេងៗទៀតដើម្បីឲ្យមានការចរចានឹងកាន់តែគៀកគ្នាទៅមុខតើអាដាមដែលចូលរួមក្នុងនីតិនេះចង់មានអីជម្រាបថ្មីដល់អ្នកស្ដាប់ទូទាំងប្រទេសកម្ពុជានិងខ្មែរទាំងអស់នៅលើពិភពលោកសូមអរគុណបងប្អូនច័ន្ទវត្តនៃជាបឋមសូមគោរពបងប្អូនជនរួមជាតិទាំងអស់ដែលស្ដាប់វេទិកាស៊ីសេរីល្ងាចនេះជាថ្មីម្ដងទៀតសូមថ្លែងអរគុណបងប្អូនច័ន្ទបុត្រដែលផ្ដល់វេទិកានេះជាថ្មីដល់ខ្ញុំហើយសំណួររបស់បងប្អូនមិញនេះគឺមានសារៈសំខាន់ណាស់ខ្ញុំតែងតែយកចិត្តទុកដាក់តាមដានជានិច្ចនៅរាល់វេទិការបស់ស៊ីសេរីបាទហើយមិញនេះខ្ញុំបានស្ដាប់បទសម្ភាសន៍របស់បងប្អូនច័ន្ទបុត្រជាមួយនឹងលោកកឹមសុខាខ្ញុំសប្បាយចិត្តមែនទែនសប្បាយចិត្តត្រង់ថាឮគាត់និយាយថាគាត់ចង់ឲ្យបញ្ហាដោះស្រាយបានមុនបុណ្យខួប1ឆ្នាំដែររាំងផ្ទះហ្នឹងបាទយើងចង់បានមិនមែនចាំរហូតដល់1ឆ្នាំទេយើងចង់បានថាបោះឆ្នោតហើយឲ្យមានដំណើរការរដ្ឋនោះបានត្រឹមត្រូវបាទចឹងហើយយើងស្វាគមន៍ស្អីដែរគាត់បានលើកឡើងមិញនេះបើខ្ញុំបានស្ដាប់គាត់ច្បាស់លាស់នោះគឺគាត់ថាចង់ស្នើធ្វើយ៉ាងណាឲ្យមានសំណើចេញពីគណៈបព្វជិជនធ្វើយ៉ាងម៉េចឲ្យស្ថាប័នកោជបជាស្ថាប័នឯករាជ្យបាទហើយគាត់ចាត់ទុកថាស្ថាប័នឯករាជ្យនោះទាល់តែមានការរួមចំណែកពីគណៈបកសង្គ្រោះជាតិមិញនិយាយច្បាស់ណាស់ខ្ញុំស្ដាប់មិញណាបាទអានោះទី1ទី2គាត់ថាในរូបមន្តដែលអាចស្នើគឺទាល់តែធ្វើយ៉ាងណាឲ្យគណៈបកសង្គ្រោះជាតិរួមចំណែកក្នុងការសម្រេចសមាជិកភាពបាទនេះត្រង់នឹងយើងអាចជជែកគ្នាបានខ្ញុំមានរូបមន្តមួយអានោះតខ្លួនរបស់ខ្ញុំឯងខ្ញុំនិយាយទៀតអាចខ្ញុំនិយាយយូរណាស់ហើយបាទអានេះថ្មីឬអាដាមនិយាយហើយបាទខ្ញុំគិតថាសមាជិកភាពរបស់កោជបត្រូវចាំបាច់ស្នើដោយគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាជូនទៅគណៈកម្មាធិការចិន្ត្រៃយ៍រដ្ឋសភាដាក់ជូនអង្គសភាអនុម័តសមាជិកភាពនោះគឺត្រូវបែងចែកទៅតាមសមាមាត្រនៃចំនួនអាសនៈរបស់គណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភានិយាយចំឧទាហរណ៍ឥឡូវនេះមានតែ2គណៈបកគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនកម្ពុជាមាន68អាសនៈគឺ 55% ហើយគណៈបកសង្គ្រោះជាតិមាន55អាសនៈគឺ 45% បើគិតទៅយើងបែងចែកអាសនៈទៅតាមគណៈបកនយោបាយដែលមានអាសនៈក្នុងរដ្ឋសភាអាសនៈរបស់កោជបណានិយាយចំ
បាទអញ្ចឹងបើអាណត្តិទី5នេះមានតែ2គណៈបកគឺមួយបាន55មួយបាន45%នៃចំនួនអាសនៈរបស់កោជបបាទហើយនឹងយើងត្រូវចែកនៅរដ្ឋធម្មនុញ្ញមកបាទចែកថាចំនួនអាសនៈរបស់កោជបនេះត្រូវបែងចែកតាមចំនួនអាសនៈសមាមាត្រនៃចំនួនអាសនៈរបស់គណៈបកនយោបាយនៅក្នុងរដ្ឋសភាហើយស្នើដោយគណៈបកនោះទៅគណៈកម្មាធិការចិនត្រៃរដ្ឋសភាដើម្បីដាក់ជូនសភាពេញអង្គអនុម័តដល់ពេលអនុម័តតាម50+1បាទព្រោះយើងចងជាប់អស់ហើយគណៈបព្វជិជនមិនអាចដាក់បេក្ខជនតែខ្លួនឯងបានទេព្រោះយើងចែកក្នុងច្បាប់បាទចែកថាសមាមាត្រទៅនៃអ្នកតំណាងរាស្ត្រទៅតាមគណៈបកនីមួយៗនៅក្នុងអាសនៈហើយដែលមានអាសនៈក្នុងរដ្ឋសភាអាដាមខ្ញុំសូមកាត់អាដាមដើម្បីសួរបញ្ជាក់ចំណុចហ្នឹងឯអាដាមទី1ស្ដាប់ទៅដូចអត់មានអីថ្មីអាដាមខ្ញុំបាទធ្លាប់ឮហើយថាតាមសមាមាត្រហ្នឹងទី2ទៀតដូចដដែលក្នុងន័យថាការចរចាឥឡូវហ្នឹងក៏មិនជាចរចាដើម្បីទាមទារខាងគណៈបកសង្គ្រោះជាតិក៏មិនទាមទារឲ្យមានសមាជិកភាពនឹងស្មើគ្នាដែរ9វាមិនអាច4អ្នកកន្លះបានទេវាត្រូវតែមានខាងណា5ឬមួយខាងណា4អញ្ចឹងដូចជាដដែលហើយដល់ពេលទៅសម្រេចសភាទៀត50%បូក1ដដែលតើមានអីដែលថ្មីអត់មានដដែលទេពីដើមយើងនិយាយថាអនុម័ត50+1បាទយើងអត់មាននិយាយនៅក្នុងច្បាប់ថាសមាមាត្ររបស់អ្នកតំណាងរាស្ត្រនៃគណៈបកនីមួយក្នុងរដ្ឋសភាណាបាទសមាមាត្រហ្នឹងដែលយើងដាក់មិញដែលខ្ញុំនិយាយនេះគឺទាញមកកដាលទាំងអស់គ្នា2ភាគ3ក៏អត់50+1ទៅទេក៏អត់នេះគឺ50+1ថែមការរួមចំណែករបស់សមាជិកសភានៃគណៈបកនីមួយនៅក្នុងរដ្ឋសភាជាសមាមាត្របាទអានឹងដែលថែមថ្មីដែលខ្ញុំចង់និយាយណាបាទថែមថ្មីហើយខ្ញុំជឿថាតែគណៈយើងដាក់នឹងទៅក្នុងច្បាប់ហើយយើងអាចដាក់ក្នុងរដ្ឋធម្មនុញ្ញបើថាយើងមិនអាចកែអីបានទេគណៈបព្វជិជនមិនអាចទៅមកថាបើសមាជិកគណៈកម្មការជាតិក្នុងការបោះឆ្នោត9នាក់គណៈបព្វជិជនមិនអាចដាក់ទាំង9នាក់បានទេបើស្ដាប់ទៅហាក់ដូចជាធ្វើឲ្យនយោបាយឆាកនយោបាយនៅប្រទេសកម្ពុជាជារបស់ដាច់ថ្លៃគណៈបកទាំងពីរគណៈបកទាំងពីរនឹងជាប់ឆ្នោតហើយឲ្យមនុស្សនៃគណៈបកទាំងពីរនឹងធ្វើជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតដើម្បីធានាឲ្យបានថាអាណត្តិក្រោយនឹងរើសគណៈបកនឹងដដែលដូច្នេះហាក់ដូចជាទិញផ្ដាច់បុកសម្រាប់គណៈបកដែលមានអំណាចនឹងតែរហូតដែរគណៈបកទាំងពីរធ្វើការក្នុងរដ្ឋសភាប្រជាពលរដ្ឋនឹងវិនិច្ឆ័យថាគណៈបកទាំងពីរអាចធ្វើកិច្ចការបម្រើប្រជាពលរដ្ឋពិតប្រាកដឬអត់ហើយបើសិនជាគណៈបកទាំងពីរហ្នឹងត្រូវបានប្រជាពលរដ្ឋវិនិច្ឆ័យថាមិនបម្រើផលប្រយោជន៍ប្រជាពលរដ្ឋគេអាចបោះឆ្នោតដល់គណៈបកទី3ទី4ចូលក្នុងរដ្ឋសភាអញ្ចឹងច្បាប់ដែលយើងចែងមិញនេះគឺអាចប្រើទៅពេលនោះបានទៀតបាទសមាមាត្រនៃគណៈបកនយោបាយដែលមានអាសនៈក្នុងរដ្ឋសភាបាទអាណត្តិនេះ5មាន2ទេក៏ប៉ុន្តែអាណត្តិទី6មាន3មាន4មាន5អានោះអាចយកមកអនុវត្តបានដូចគ្នាបញ្ហាសំខាន់នាពេលនេះដែលរាំងស្ទះហ្នឹងគឺថាខាងគណៈបកដតីទៀតក្រៅពីគណៈបកកាន់អំណាចហ្នឹងចោទថានៅពេលដែលសមាជិកភាពនៃគោជបនៅក្រោមឥទ្ធិពលរបស់គណៈបកដែលកាន់អំណាចហ្នឹងហើយគាត់នឹងបង្វែរសិលឹកឆ្នោតដើម្បីតែគណៈបកគាត់អញ្ចឹងហើយបានជាជាងចង់លឺសូថាទាមទារឲ្យមានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងឯករាជ្យដោយមិននៅក្រោមចំណុះនយោបាយតើអាដាមអាចទទួលបានទេចំពោះការលើកឡើងរបស់លោកមកហើយជាដើមបញ្យល់រឿងនឹងបន្តិចណាខ្ញុំយល់ថាការលើកឡើងនេះគឺគ្មានមូលដ្ឋានអីពិតប្រាកដទេគណៈបព្វជិជនកម្ពុជាមិនអាចធ្វើអ្វីនៅពេលដែលនៅក្នុងកោជបមានការចូលរួមចំណែកពីគណៈបព្វផ្សេងទៀតនៅក្នុងកោជបហ្នឹងហើយការសម្រេចទាំងអស់ហ្នឹងគឺសម្រេចជាសមូហភាពមិនមែនសម្រេចដោយសារប្រធានម្នាក់ឬក៏ដោយសារតែសមាជិកគណៈបព្វជិជននៅក្នុងកោជបនោះទេហើយជាពិសេសមិនបាននិយាយថាគណៈបព្វប្រជាជនក៏ដូចជាគណៈបកសង្គ្រោះជាតិចាត់តាំងសមាជិករបស់ខ្លួនទៅក្នុងកោជបនោះដែរគេអាចជ្រើសរើសមើលក្រៅតាគេអាចជ្រើសរើសមើលក្រៅយកទៅដាក់អាចគណៈបកឈ្នះឆ្នោតឬគណៈបកនយោបាយជ្រើសរើសអ្នកដទៃដើម្បីមកធ្វើជាគណៈកម្មការកន្លងមកយើងធ្លាប់ធ្វើឲ្យតាអាណត្តិទី4យើងបោះឆ្នោតយើងជ្រើសរើសនៃចៅក្រមរាជអាជ្ញាចូលនិវត្តន៍ណាមកធ្វើជាសមាជិកតាណាមាន13នាក់នោះហើយមានការកោតសរសើរពីលោកសូយ៉ាសូប៊ីឌីផង
បាទកន្លងមកយើងបានធ្វើហើយតាអាដាមខ្ញុំសួរសំណួរដដែលនេះទៅអាដាមដែលខ្ញុំបានសួរអាដាមកឹមសុខាមិញហើយបណ្ឌិតខ្លះបានលើកជាយោបល់ថាហេតុអីក៏មិនធ្វើឲ្យស្ថាប័នគួរជបនេះជាស្ថាប័នឯករាជ្យមិននៅក្រោមចំណុះគណៈបកនយោបាយដោយជ្រើសតាំងទៅតាមសមត្ថភាពរបស់គាត់វិញសមត្ថភាពជំនាញក្នុងការច្បាប់បោះឆ្នោតក្នុងការរៀបចំការបោះឆ្នោតអីនឹងជាដើមបាទផ្ដាច់ចេញតែម្ដងហ្នឹងឥឡូវខ្ញុំសួរថាតែអ្នកណាហ៊ានធានាថាគាត់អ្នកណាវិញត្រូវបានគេជ្រើសរើសគាត់ឯករាជ្យមានអីបញ្ជាក់ថាគាត់នឹងឯករាជ្យហើយមានអីបញ្ជាក់ថានៅពេលដែលគណៈបកប្រជាជនកម្ពុជាឬគណៈបកសង្គ្រោះជាតិជ្រើសរើសបេក្ខជន1ឬក៏2ឬក៏3ឬក៏5ទល់នឹង4យកមកដាក់ជានៃគណៈកម្មការជាតិរៀបចំបោះឆ្នោតនេះគាត់អត់មានសមត្ថភាពមានអីបញ្ជាក់អត់មានបញ្ជាក់ប៉ុណ្ណាបាទគាត់ចេះថាហើយសង្គមស៊ីវិលដែលគាត់ចេះថាហ្នឹងខ្ញុំអត់យល់ដែរទេគាត់ចេះវិនិច្ឆ័យថាជាអត់សមត្ថភាពមិនកើតណាខ្លួនគាត់មិនទាន់បានបង្ហាញថាគាត់មានសមត្ថភាពប៉ុណ្ណឹងបាទអាដាមឥឡូវនេះដើម្បីកុំឲ្យខាត់ពេលវិនិច្ឆ័យទៅមុខឲ្យខ្ញុំសូមអញ្ជើញលោកអ្នកស្ដាប់ពីបរទេសម្នាក់លោកជួនឬលោកជួននេះទេបាទបើសិនជាលោកនៅភ្ជាប់ជាមួយយើងទេសូមអញ្ជើញដាក់សំណួរលោកប្រាប់ថាលោកហៅមកពីព្រំដែនប្រទេសបារាំងហើយនិងប្រទេសអេស្ប៉ាញផងសូមអញ្ជើញបាទជំរាបអាឡូបាទសូមអញ្ជើញលោកបាទជំរាបសួរលោកតំណាងរាស្ត្រជំរាបសួរបាទលោកអ្នកពិភាក្សារ៉ាឌីយោអាស៊ីសេរីបាទចិត្តបានជួបលោកតំណាងរាស្ត្រនិយាយភាសាខ្មែរដូចខ្ញុំលោកជាមុនក៏គាត់ស្គាល់ដែរប្រទេសបារាំងពីរឿង association politique នៅស្រុកបារាំងខ្ញុំសូមឈ្មោះទីមកបាទតែលោកខ្ញុំស្គាល់ពិតប្រាកដខ្ញុំស្ដាប់បានឈ្មោះបាទលោកតំណាងរាស្ត្រដឹងហើយថាស្រុកបារាំងក៏ជបបានប្រកែកថាកុំគាត់ឈ្មោះជួនបាទឈ្មោះជួនឯលោកជួនណាបាទនៅព្រំដែននៅព្រំដែនអេស្ប៉ាញ៉ុលលោកចង់សួរពីរឿងព្រំដែនទៀបហើយនឹងខ្មែរខ្ញុំអាចនិយាយព្រៀបអត់ទេខ្ញុំធ្លាប់ទៅនៅសបាយនៅសូមអញ្ជើញបាទសូមអញ្ជើញជួនទៀតបាទលោកប្រធានបទយើងសមាជិកជាមួយបានជួនណារាជជាសំណាងល្អណែខ្ញុំចង់ជម្រាបសួរថារឿងកោជបនៅស្រុកបារាំងប្រជារាស្ត្រគេអត់មានបញ្ហាទេ60លានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្បពឹងជប៉ុនឲ្យជួយជួបអូស្ត្រាលីស្បពឹងអូស្ត្រាលីឲ្យជួយស្បកូរ៉េជួយរួចប្រជារាស្ត្រជប៉ុនមាន130លាននាក់អត់មានបញ្ហាទេបោះឆ្នោតប្រជារាស្ត្រកូរ៉េមាន48លានអត់មានបញ្ហាទេប្រជារាស្ត្រអូស្ត្រាលីមាន23លាននាក់អត់មានបញ្ហាហេតុម៉េចក៏ប្រជារាស្ត្រខ្មែរ14លានមានបញ្ហាដូច្នេះសង្ខេបមួយម៉ាត់សុំមួយម៉ាត់គឺថាយើងចម្លងតាមគេ 100% ទៅហៅជាខ្មែរអ្នកធ្វើការបោះឆ្នោតក៏ប៉ុន្តែពុកព្យាយគេ 100% មកជប៉ុនក៏បានអូស្ត្រាលីក៏បានឬកូរ៉េឌីស៊ុតក៏បានទី1ទី2ទៅទៀតបញ្ហាកោជបនៅស្រុកបារាំងអត់មានទេបញ្ហាកោជប professional ជាអ្នកស្បត់ជាអស្ចារ្យហ្មងទេជាម៉មនៅម៉ម9ម៉មដូចស្រុកខ្មែរអញ្ចឹងហើយជាស្បត់ប្រធានរដ្ឋសភា3សិតតែ politics ទាំងអស់ក៏ប៉ុន្តែគេគោរពរាជគេគោរពរដ្ឋធម្មនុញ្ញគេអាទិ58 constitution បារាំងគឺថាគេនៅម៉មបាទទ្រព្យ président Sénat ទ្រព្យ président l'Assemblée ហើយគេគោរពទាំងអស់ពួកការស្បត់នឹងហើយពួកខ្មែរមិនមានស្បត់មានទេការស្បត់នឹងហើយគេមិនអាចលំៀងបានទេគឺថា contrôler impartialité គឺថាអត់មានលំៀងខាងឆ្វេងខាងស្ដាំខាងគណៈបព្វជិជនខាងសង្គមជាតិចាប់ពីហ្នឹងទៅគឺថាលេនេះនៃ problem ចំពោះខ្ញុំសូមធ្វើអធិប្បាយតែ30សេកុងនេះគឺអ្នកនៃ problem ទៅស្អីដែលក្នុងការបោះឆ្នោតចាញ់ឬឈ្នះអមថា2018មកដល់បោះឆ្នោតគិតគណៈប្រជាជនមាន$20លានគណៈបព្វសង្គមជាតិមាន$2លានកន្លែងហ្នឹងហើយដែលអ្នកនៃ problem ទៅស្អីគឺថាឆ្នះចាស់នៅលើលុយទេគឺថាបើអត់យើងអត់ធ្វើច្បាប់នៅក្នុងរដ្ឋសភាគឺថាអ្នកឯងដោយស្រុកបារាំងលោកដំណើររាជខ្ញុំសូមជម្រាបបើសិនលោកដឹងល្អលោកមិនដឹងខ្ញុំប្រាប់កាល President Sarkozy បោះឆ្នោតមានគេឲ្យតែ23លានបន្តិចតួចទេ23លានអឺរ៉ូបន្តិចតួចកាលលើពីហ្នឹងអ្នកឯងត្រូវបង់ចូលអឺរ៉ុបហើយគេមើលចូលថាតើវ៉ាឡាប់នឹងវ៉ាឡាប់សុំសង្ខេបតិចលោកបាទសុំសង្ខេបបន្តិចឲ្យខ្លីជាងនឹងបន្តិចបាទខ្ញុំស្គាល់សង្ខេបថាឬមួយចម្លងតាមស្រុកគេដែលមានប្រជាធិបតេយ្យស្រុក3នេះដែលខ្ញុំលើឧទាហរណ៍ឬមួយគឺថាធ្វើច្បាប់នៅរដ្ឋសភាពួកខ្ញុំសុខចិត្តទាំងអស់ខ្ញុំលោកប្រជាជនក៏និយាយត្រូវ50+1លោកបាទសង្គមជាតិក៏និយាយត្រូវ3/4 2/3ក៏និយាយត្រូវទាំងអស់ប៉ុន្តែបញ្ហាដល់ថ្ងៃបោះឆ្នោតគិត2018គឺថាឥឡូវខ្ញុំទៅមណ្ឌលតកែវឬបាត់ដំបងអញ្ចឹងខ្ញុំថាឥឡូវអ្នកឯងបោះឲ្យខ្ញុំមិនឯងបណ្ណាបាត់សង្គមជាតិខ្ញុំឲ្យ$100អាមេរិក
ថាបោះចំឬមួយ$50គឺថាបញ្ហានៅលុយកាក់ទេគឺទៅយីផុតទៅវិជានេះក្រគេត្រូវយកលុយគេគណៈបកនេះឈ្នះដែលមានលុយនឹងហើយអរគុណទេបាទអរគុណលោកបាទពេលវេលាយើងច្រើនណាស់ហើយសំណួររបស់គាត់តើយើងអាចជ្រើសរើសយករូបមន្តណាមួយនៃប្រទេសដទៃបានទេឧទាហរណ៍ជប៉ុនដែលធ្លាប់តែមកសន្យាថានឹងគាត់នឹងជួយដោះស្រាយរឿងបញ្ហាបោះឆ្នោតនេះជាដើមអាចយកឧទាហរណ៍ថាអាចយកឲ្យជប៉ុនយកគំរូជប៉ុនឬមួយឲ្យជប៉ុនជ្រើសរើសគោចបជំនួសបានទេអរគុណហើយបងច័ន្ទបតណែសូមអរគុណលោកជួននៅទល់ដែនបារាំងអេស្ប៉ាញខ្ញុំស្គាល់ដែរនៅទល់ដែនបារាំងអេស្ប៉ាញខ្ញុំទៅលេងនៅប៉ំភ្លូនទៅលេងនៅអីច្រើនដែរខ្ញុំស្គាល់ច្បាស់ខ្ញុំរស់នៅប្រទេសបារាំង28ឆ្នាំដែរលោកជួនណាបាទចឹងហើយខ្ញុំស្គាល់ច្បាប់បារាំងច្រើនបាទព្រោះការរស់នៅរបស់ខ្ញុំស្វ័យតែមានការលំបាកក៏ប៉ុន្តែខ្ញុំតាមដានរឿងនយោបាយច្រើនដែរនៅប្រទេសបារាំងអត់មានទេកោចបគឺក្រសួងទទួលខុសត្រូវខាងមហាផ្ទៃបើនិយាយចំណាហៅពួកប្រេហ្វេពួកអីគេរៀបចំការបោះឆ្នោតបានថាអង្គការនីតិប្រតិបត្តិរៀបចំបោះឆ្នោតនៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីសិតតែអង្គការប្រតិបត្តិនីតិប្រតិបត្តិរៀបចំការបោះឆ្នោតអត់មានកោចបទេខ្ញុំឮលោកជួនថាមានកោចបនៅប្រទេសបារាំងអីហើយលោកខ្ញុំស្ដាប់មិនទាន់ប៉ុន្តែអត់មានទេសូមបញ្ជាក់អត់មានទេបាទនៅប្រទេសមួយចំនួនធំគឺសុទ្ធតែអត់មានកោចបគេធ្វើយើងបានអនុវត្តគេហៅលទ្ធិជាធិបតេយ្យផ្ដល់ឯករាជ្យភាពទៅដល់ស្ថាប័នរៀបចំការបោះឆ្នោតអីហ្នឹងស្វ័យតែតែយើងទើបតែចេញពីសង្គ្រាមប្រជាធិបតេយ្យកម្ពុជានៅក្មេងខ្ចីតែយើងខំប្រឹងពួតដៃអាវមូដៃអាវខំប្រឹងរចនារួមគ្នារបបប្រជាធិបតេយ្យនេះការខ្វះខាតមានយើងទទួលស្គាល់មិនមែនអត់មានទេក៏ប៉ុន្តែយើងយល់ថាកម្ពុជាបានដើរលឿនមួយជំហានធំបើប្រៀបធៀបជាមួយប្រទេសផ្សេងៗទៀតដែលអនុវត្តលទ្ធិប្រជាធិបតេយ្យហើយដែលចាស់ទុំជាងយើងបាទមិញថាឲ្យយើងច្រឡំតាមគេទាំងអស់មកសូមជម្រាបលោកជួនខ្ញុំមកពីប្រទេសបារាំងលោកកឹមសុខាមកពីប្រទេសខាងកើតនោះប្រទេសខាងកើតដូចជាខេកូឬក៏ស្អីអាល្លឺម៉ង់ខាងកើតអីមិនដឹងខ្ញុំមិនចាំច្បាស់ទេគណៈប្រជាជនបានបញ្ជូនគាត់ឲ្យទៅរៀននៅនោះហើយដល់កឹមសុខាគណៈបព្វជិជនបាទព្រោះគាត់ទៅរៀននៅនោះក្នុងរបបគណៈបព្វជិជនកាន់ការអតីតរដ្ឋកម្ពុជាបាទហើយឯកឧត្តមសំរីក៏មកពីបារាំងដែរលោកជំទាវសុខមូសុខុកមកពីអាមេរិកឯកឧត្តមសុនឆៃគាត់មកពីអូស្ត្រាលីmodel យើងមានច្រើនណាស់តើឲ្យយើងយក model មួយណានេះឯកឧត្តមណែប្អូនជនច័ន្ទបុតគាត់មកពីអាមេរិកណា model របស់គាត់ជា model ដែលអត់មានកោចបទេនៅអាមេរិកខ្ញុំមិនមាន model ទេអាដាមបាទអត់មានទេ model អាមេរិកហ្នឹងអត់មានទេឥឡូវយកអ្នកណាឥឡូវយកតាមអ្នកណាយើងនៅនេះមានគ្នា10នាក់ប្រជាធិបតេយ្យមាន10លោកជួនមិនមានតែមួយទេមិនដែលខុសគ្នាទៅតាមការនឹកឃើញរបស់មនុស្សក៏ប៉ុន្តែដើម្បីឲ្យរដ្ឋមួយដើរដំណើរការទៅកើតកម្ពុជាត្រូវការចាំបាច់អនុវត្តទៅតាមរដ្ឋធម្មនុញ្ញបានចែងនេះជាច្បាប់កម្ពុជាដែលយើងត្រូវដើរបាទជាច្បាប់កម្ពុជាមិនអាចដើរនិយាយតាមខ្នល់កើតទេហ្នឹងត្រូវយកមកអនុវត្តហើយខ្ញុំនិយាយច្បាស់ហើយយើងចង់បានកោចបមួយឯករាជ្យក៏ប៉ុន្តែការឯករាជ្យភាពរបស់កោចបនេះមិនមែនស្ថិតនៅលើមនុស្សទេស្ថិតនៅលើការអនុវត្តបើសិនជាការអនុវត្តនឹងមានច្បាប់ទម្លាប់ធ្វើឲ្យបានត្រឹមត្រូវហើយទាំងអស់គ្នាគ្រប់ច្បាប់អានឹងមានប្រជាធិបតេយ្យមានកោចបឯករាជ្យមិនមែនដោយឯកឧត្តមកឹមសុខានិយាយមិញទេទោះតែមានសង្គ្រោះជាតិបានមានឯករាជ្យនោះទេបាទអានឹងខុសហើយបញ្ហានៅប្រទេសយើងខ្ញុំចង់និយាយថាណែកោចបនេះយើងមានច្បាប់ធ្វើមកវាបោះ 4-5 ដងរួចហើយបោះឆ្នោតហ្នឹងវាមិនតិចជាង10 ដងនេះទាំងអស់បបោកចូលដល់ទាំងថ្នាក់ក្រោមជាតិផងអីផងហ្នឹងហើយក៏ប៉ុន្តែគេអាចចោទប្រកាន់ថាគណៈបព្វជិជនឈ្នះឆ្នោតដោយសារលួចបន្លំស្លឹកឆ្នោតអីចឹងខ្ញុំចង់និយាយក៏ខ្លីហ្មងគណៈបកសង្គ្រោះជាតិគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សបានបញ្ជូនតំណាងរបស់ខ្លួនទៅតាមការិយាល័យបោះឆ្នោតនីមួយៗហើយអ្នកតំណាងទាំងអស់នោះបានចុះហត្ថលេខា
เลือไอ้กระซาบังเจียทากาบอกชาวการรวบสลักชาวการตรวจเป็นนักต่างนั่งอ่ะตรำตรึงกดจับหรือกาเอาให้การจะไล่มวยนะก็มีนะให้บัตรเส้นจีเจ้าประกันทาเกดลุยสลักชาวมีแต่เนี่ยต่างนั่งลุกขบาเลยขณะปัจจุบันแต่ขณะปัจจุบันเชี่ยไอ้ดำซ้ำทางซีนไอ้ดำกึมสุขานะกวาดเทียนเจ้าประกันบกกระลึกบกกวาดเต้เนี่ยถ้าขบัดในขณะบ้าสังคมเชี่ยเต้ให้บัตรเอาเทียนเจ้าประกันจังเต้ดอกเวียทาขณะบางจนลุยสลักชาวแต่ปลุกเนี่ยต่างอนุบาลจับอัดการลุยเอาให้เนี่ยตรงนึงแต่เจ้าประกันขณะบางจนอัดบานเต้จังจังยิงมาดองเจ้าโกยอยู่บ่ยืนแก่แต่เจ้าประกันกอดแต่ปัญญายืมเหมือนนั่งท่าตากอดคำปรังถือกาอย่างไม่คลาดเต้เนี่ยหายเหมือนแม้แต่เป็นนั่งเต้กอดคำปรังถือกาหายยืงขณะปะสังครูเชี่ยเหมือนขณะบางจนในขณะปะสังครูเชี่ยขณะบางเชี่ยจนแต่ตัวสกอลปีกลางนี่คำปรังปรังบอกโกยจะบ่แต่ปัญญาปุ๊สังครูเชี่ยกดอัดตัวสกอลให้เจ้าประกันพอให้กิจยินเกี่ยจะดีลเกี่ยบ้าอาดอมมาเลยสมเงียมาสมนูเชื่อมวิ่งมาดองเขียนบ้านสัวอาดอมทาตาเบิร์สันจีเอาจะปนช่วยขนมกาเรียบจอมคณะกรรมการจีเรียบจอมการบัชนอนั่นคณะปฏิจจนการปฏิไอพร้อมเต้ช่วงอัดโยลได้ยืงอัดใจสนาพองแต่อาจจะสนาเต้แบบใบเอาใจได้ปุ่นก็จะปุ่นเหมือนตัวได้โปรที่ไปการเตะขนมบักกรรมเชียบ่าอะไรนี่ช่วงซองจืนลูกเนี่ยสลับมันเนี่ยมาปีใครมาปีกระปงสปื้อบ่าลูกมะกระสมจืนได้สมนัวหรือมวยมีนแต่สนะอย่างเคยบ่าเป็นวิริยการนักเคยบ่าสมจืนลูกมะกระฮัลโหลในกลุ่มอังวิการทั้งหมดนั่งไอรอนลูกไอรอนเชียงวนนั่งลูกประเทศเป็นรอสมรัวอังวิธีทั้งหมดลูกจนกันบดได้จะเปรียบสู้บ่าตัวที่ชนทั้งหมดอย่างนี้เกิดออกเลยนะแต่ยังต้องจำนำว่าทำใครใบในตีมันเอาเลือกใบในตีด้วยจานปีลูกส่งแต่มาในตีติบ่าบ้านมาในตีกับบ้านต้องเดี๋ยวถ้าจะไปเชื่อทั้งหมดคือรายการที่พลิกฟังรายการดักนอมบอรอดนะบอกนะรายการที่พลิกฟังรายการดักนอมบอรอดตึ๊บมันแม้นดักนอมคลายดิตรงไหนยังอัดดังทากดคลายมันคลายยังอัดยังมีในใครได้บุญยังดังยังเจียรียังเหมือนอามีรัฐพอรัฐพีไปเดี๋ยวไอ้ตามมาปีนาถักคลายดิบตัดตั้งคือยังถึงจังก็จะตามรัฐพีจะได้ได้รถจะปงไปตอนเรายื่นคิดจะได้ยังเอาไว้ได้รถจะปงเอายื่นจังยื่นคำรัฐพีว่านั่งจังจะไปการเชียร์มันปวดรถต่างมูคือแต่กาจังนั้นจังกูอยู่บ้านต้องการน่าจะจะคลายมอคือจิกาอาไปบวชดอกเติมเตยอาไปบวชดอกตะจักเพียงตรองดอกมีชันเตะซึ่งยังต้องตัวทางกาแบบบวชนั่งแต่เธอยังไม่จำเป็นอะไรเรียกดังเอาดิจูมันนั่งแต่ดังให้กดมันอาจมันโยนี่ดังให้กดโยที่ฉันยังต้องตัวทางกูอยู่บ้านเชี่ยระบบขนาดปากถึงปีนั้นช่วยเลยกูถึงเอาไอ้ปีมวยซึ่งจังตัวผมโน้มนี่ตัวมาจากวิกมันมีอาดัมชิวบนเตียมาจากเพียงมาเป็นตัวนี้คือจังตัวได้อาดัมทาตัวมีโยบายเด็กเชี่ยได้หนักการนำน้าจับดังตัวตั้งปีนั้นมาตอนผมขับไปได้ชวนอยู่ทางจุกใจเมานั้นคือยังสนใจเชิงทาบางมุสลิมด่ามีนกราท่าจำนวนใจขนาดพระปฏิจจนการปฏิเชี่ยกับปงตาอ่านบทเพื่อนั่งอัพนี่นึกน้องท่าทองรถท่าตรงน้อยแต่ขนาดปะการชนะเดียมอสเพื่อดำใบจากพอชนะเสียบ่าออคุณลูกมะกระสมนัวบ่ลูกละอปันแต่ยืนกระปงแต่เจคณีอมปีถัดตามีดำนอสายมีรูปมุนทำไมนะดำใบดอกสายเพียบตัวเจาะในปีนี้หายืนหนึ่งยกสมนัวบ่ลูกในอายเปิดปิฏิสารในปีกลายบ่าออคุณลูกบ่าชมเงี้ยมอกาดำเชียงบนมาดองวิ่งยืนลือจีเงียบย่อยทาคณะปฏิจุนกัมพูชีตายแต่บักเฟียจมพอจินิกใบตุดตู้โยกาจอจาก็ปันแต่บ่มือเตอสกัมเพียบวิ่งการนิยมเสียงให้สกัดแบบพิพาด้วยจิตเสริมตัววิ่งลูกชมาจีเนี่ยกษัตริย์จองเลือกแต่ปีประกาศจะแสดงมันนิยมเตะสกัดพิจะแสดงวิหะด้วยจิตบัดเจาะเสือแต่ตัวอ่อนเป็นเลือมาคางติดกรมมาคางติดซุ่มใบแต่ประเทียนกันนะปะเจ้าตัวชูปุ่นหลอกก็ได้ตลอดมาปีปรุงแดนวิ่งปีประเทศไทยวิ่งนั่งก็มีการเรียงเหมือนเอาชูตีเลียนไปจีแต่ประเทศสำหรับไปจีปรอดไปเจนมาแต่ก็หุ่มปอดดาวตลาดรู้
សិទ្ធិក្នុងការតវ៉ាជាដើមក៏ត្រូវបិទឧទាហរណ៍ព្រឹកមិញនេះជាដើមមានការតវ៉ានៅមុខស្ថានទូតវៀតណាមដើម្បីបញ្ចេញមតិដើម្បីឲ្យខាងវៀតណាមទទួលការសុំទោសឲ្យជាដើមនោះក៏ហាក់ដូចជាបិទគ្រប់ច្រកទាំងអស់តើនេះជាការបើកផ្លូវទទួលបើកទ្វារទទួលចំហការចរចាយ៉ាងម៉េចទៅសូម្បីតែខ្លឹមសារនៃការចរចានោះគឺថាសូម្បីតែអាដាមមានប្រសាសន៍ថាមានអីថ្មីខ្ញុំបាទសូមបញ្ជាក់តាមត្រង់ស្ដាប់តើឮអីថ្មីសោះមានន័យថាហាក់ដូចជាដដែលអត់មានអីបើកទ្វារអីទៅណាផងអាដាមអាចបកស្រាយចំណុចនោះបានទេអរគុណពូច័ន្ទបុត្រណែពូច័ន្ទបុត្រលើកថាណែខ្ញុំនិយាយថាណែដំណើររបស់ខ្ញុំថ្មីថាដូចអត់មានអីថ្មីខ្ញុំមិននិយាយច្បាស់ឬហើយចាស់នោះគឺ50+1ឬក៏2/3ហើយឥឡូវ50%អូនមកចំហៀន50+1ឡើងមកចំហៀនឲ្យចិត្តគ្នាហើយដើម្បីចិត្តគ្នាកើតហ្នឹងគឺដែលខ្ញុំនិយាយមិនច្បាស់នេះបែងចែកអាសនៈទៅតាមសមាមាត្រនៃសមាជិកគណៈបកនីមួយដែលមានអាសនៈនៅក្នុងរដ្ឋសភាខ្ញុំអត់និយាយពីគណៈបកជនខ្ញុំអត់និយាយពីគណៈបកសង្គ្រោះជាតិទេខ្ញុំនិយាយពីគណៈបកដែលមានអាសនៈក្នុងរដ្ឋសភាថ្ងៃនេះអាណត្តិទី5នេះមាន2អាណត្តិទី6ទី7អាចមាន3អាចមាន4អាចមាន5អញ្ចឹងស្អីដែលខ្ញុំថានឹងអាចអនុវត្តបានរហូតហើយធានាថាមានការចូលរួមពីគណៈបកសង្គ្រោះជាតិពីគណៈបកតូចទៀតផងបាទមិនតែប៉ុណ្ណោះស្អីដែលខ្ញុំថានឹងគឺឆ្លើយនឹងតម្រូវការដែលឯកឧត្តមគុំថាបានលើកមិញនេះតើតែមានសមាជិកគណៈបកសង្គ្រោះជាតិទើបមានឯករាជ្យណាមានឯករាជ្យភាពរបស់កោជបអាហ្នឹងមានណាគណៈបកទី2ក៏មានព្រោះមានសមាមាត្រ55កៅអីនៅក្នុងហ្នឹងមាន45%ហើយបើយើងនិយាយថាបែងចែកគ្នាវិញបើគណៈបកទី2យល់ព្រមថាយក9កោជបគណៈបកប្រជាជនបាន5គណៈបកសង្គ្រោះជាតិបាន4ហើយបើយើងនិយាយថាមាន7យក7គណៈបកប្រជាជនមាន4គណៈបកសង្គ្រោះជាតិមាន3ណាបើលើកក្រោយទៅមានគណៈបកទី3មានគណៈទី4យើងបែងចែកទៅតាមនោះដែរណាអញ្ចឹងអាហ្នឹង50+1នេះថែមមួយជំហានណាហើយ2/3ហ្នឹងក៏ថយមួយជំហានដែរបាទហើយធានាដូចគ្នាព្រោះត្រូវចែកក្នុងរដ្ឋធម្មនុញ្ញពីមុនយើងនិយាយថារដ្ឋធម្មនុញ្ញ50+1ឥឡូវយើងថែមពីការបែងចែកឯកសារមួយទៀតបាទចុះមកផ្នែកទៀតនៃសំណួររបស់ខ្ញុំបាទដែលថាគណៈបកប្រជាជនកម្ពុជាថាទ្វារបើកចំហរហូតប៉ុន្តែមើលទៅឃើញហាក់ដូចជារាំងផ្ទះគ្រប់ចំណុចទាំងអស់ហ្នឹងអាដាមយ៉ាងម៉េចទៅបងច័ន្ទបុត្របាទតាំងពីចរចាបន្ទាប់ពីការបោះឆ្នោតមកជិត1ឆ្នាំហើយយើងនិយាយជិត1ឆ្នាំហើយដែលឃើញគណៈបកប្រជាជនកម្ពុជាដើរចេញពីទ្វារចរចាទេអត់ដែលផងមានតែគណៈបកសង្គ្រោះជាតិទេសុំលើកការចរចាដើរចេញពីទ្វារនៃការចរចាពីបន្ទប់ចរចាគណៈប្រជាជនដែលដើរចេញនេះបាទហើយចុងក្រោយនេះការចរចាជាសម្ងាត់រវាងសម្ដេចអនុប្រធានគណៈបកសម្ដេចតេជោណាជាមួយន័យដំសំរងស៊ីនៅពេលដែលឯកឧត្តមគុំសុខាកំពុងដើរលេងនៅស្រុកអាមេរិកណាកំពុងដើរលេងហើយមុនចូលឆ្នាំខ្មែរនេះហើយត្រៀមនឹងដាក់ថ្វាយបកគោណាចធ្វើជាកាដូជូនប្រជាពលរដ្ឋចូលឆ្នាំខែមេសាថ្ងៃ13 14ណាហ្នឹងហើយត្រៀមថ្ងៃ11យកទៅថ្វាយបកគោណាហើយស្រស់ស្រួលនេះហើយនេះយន្តការនៃការជជែកគ្នាហ្នឹងការជជែកគ្នាចរចាគ្នារវាងថ្នាក់ដឹកនាំទាំងពីរនេះខ្ញុំសប្បាយចិត្តមែនទេព្រោះខ្ញុំបានទទួលព័ត៌មានមុនគេហើយខ្ញុំបានប្រកាសទៀតគឺថាការចរចានឹងបង្កើតជាកាដូធំមួយជូនប្រជាពលរដ្ឋនេះចាំខ្ញុំនិយាយច្បាស់ណានៅពេលចូលឆ្នាំណាក៏ប៉ុន្តែលោកគុំសុខាគាត់ថាគាត់ជាប់ដើរលេងនៅស្រុកអាមេរិកហើយអត់មានពេលមកទេគាត់ជំរាបអាដាមចឹងគាត់ប្រាប់ខ្ញុំទេគេឆ្លើយមកអញ្ចឹងគេនិយាយថាគាត់នៅកំពុងដើរលេងស្រុកអាមេរិកយល់ទេហើយយើងសោកស្ដាយដែរសោកស្ដាយត្រង់ថាគាត់គិតតែពីដើរលេងនៅស្រុកអាមេរិកប្រជាពលរដ្ឋខ្មែរនេះមិនទុំមុនចូលឆ្នាំគេមិនទឹងផ្លូវគាត់ដើម្បីឲ្យប្រជាពលរដ្ឋនោះបានសុខសប្បាយណាបានសុខចូលឆ្នាំនោះឲ្យទទួលទេវតាបានល្អទេវតាឆ្នាំថ្មីហ្នឹងណែខ្ញុំចង់និយាយថាគណៈបព្វជិកម្ពុជាមិនដែលបិទទ្វារទេបងអត់ដែលបិទទ្វារសោះហ្មងហើយខ្ញុំទទូចហើយទទូចទៀតបើគ្រាន់តែចង់បានសមាជិកភាពកោជបមានការរួមចំណែកពីសង្គ្រោះជាតិខ្ញុំឲ្យរូបមន្តមិញណា9ឬក៏4ឬក៏4 3ណាឬក៏3 2នេះខ្ញុំឲ្យសមាជិកភាពមិនមែនអត់ឲ្យទេហើយនោះទៅសេក្នុងរដ្ឋធម្មនុញ្ញមិនមែនសរសេរថាឲ្យគណៈបកសង្គ្រោះជាតិ2ឲ្យគណៈបកជន3មិនមែនខ្ញុំអត់និយាយចឹងទេខ្ញុំនិយាយឲ្យទៅតាមសមាមាត្រនៃចំនួនខៃរបស់គណៈបកនីមួយនៅក្នុងរដ្ឋសភាខ្ញុំនិយាយច្បាស់ហើយណាហើយ
นึกปีหน้าก็ไอ้อันวัดบ้านเนี่ยต้องสนับสนุนโดยบางเฟียมาชัวคุยจำเอาทางคณะปะสังครุจิตแต่โจจอจ้าประดับบัดกรุบเจาะต่างๆโดยชมบานเลือกลางแล้วบัดตีเลียนไปเชียร์แต่ไตบัดบันเอาดาวแต่ชูปุ่นละก็ไอเจดาวนั้นบัดสถิตการต่อว้านั่นมีในยังไงหรอเรื่องในทางที่บัดคณะบางชนบัดมันเอาแต่ชูปุ่นละก็นั้นคือจิตการเจ้าประกันอักขระบ่มพดมองแบบกวาดตืออะไรนะกวาดตือเจี๊ยบเจ้าคณะนักนมคณะบางชนหาเกมเมียนสมาชิกบอกกินนั่งเกมไม่สบายจัดแก้สบายจัดเองโดยจะสมาชิกหรือว่าคณะปะสุขุเจี๊ยบไปเด็กชนเลยที่เรียนไปเจี๊ยบแต่ปะไตไซเจี๊ยบแต่ปะคนไทยไซเจี๊ยบแต่ปะเจี๊ยบซีไซเจี๊ยบแต่ปะเจี๊ยบเบรนไซเจี๊ยบคณะปะวิจนโดยนี่จังนะเกี่ยมีข้อต่อได้ก่อนแต่เกมมันสบายจัดหนึ่งก้อนสมาชิกคณะบางชนเกี่ยอดสบายเองนะมันแมนยืนแต่บอกคำกวาดเองโดยชาติวินิใช้ท้ากวาดตึ้งเพื่อเอาจุบกจุบอลเกี่ยกับปงตัดตัวเกี่ยกับปงตัดเมียนก้าเนี่ยดอกไซปังฮับปุลกอเนี่ยตุกหลุมบ้าบอบเชียร์ไปเชียร์ปุลกอบายึงแต่กิจับประคำผมว่าตลอดมาวันนี้ถ้าผมมาโชว์ใบต่อไปที่เลี้ยนเกียร์ไรนั่นคือเมตราสัมพันธ์นะที่เลี้ยนเกียร์ทับไตนี้เก็บมาที่เลี้ยนนี้ดังใบเอาไปเชียร์ปรอดยึงปราศใส่เพียบบอกลุนนะแต่ตาหลวงไปเชียร์ทับไตกับปันไตพวกสังครุเชียร์นี่ขนาดสังครุเชียร์นี่โยติเลี้ยนนี้ตั้งจิตนอนมวยสำหรับบ่มร้าอำเภอหังซาตัวลุนบอกลุนเนี่ยดับไปพลูรับนายดับไปแต่ได้อำนาจโยกอำนาจเกี่ยจนยมลือกำสุขาก่อนประกาศกระดองกลุ่มเรียมกระดองให้มาดองหน้าก็กอดกลุ่มเรียมมาเรื่องเธอปัตตกาบมันได้เนี่ยตายกอดเทียนแต่นี้เลยค่ะกอดเฟื่องนั่นตามตามฉบับก็อัดเฟื่องตามฉบับเผานั่งกาบบัดหรือกัดเฟื่องเอาอย่างแจ้มันเอามีนปัตตกรรมระเบียบหังซานั่งยืงเธอจะขวักแข็งให้เนี่ยคือดำไปการพิเศษเพียบสังคมอาดอมเชื่อมจังสู่จิตเตสนะตัวครูนบาอาดอมติดเป็นเปอร์เซ็นต์บาอาดอมจีอาดอมกำสุขาเป็นอาดอมกปุ่งแต่เชื่อทากาบอชนานั่งมีนกิลุยปลอมสลัดชนาอาดอมกปุ่งแต่เชื่อทากิบัดจรกรุบจรตั้งอ๋ออาดอมก็กปุ่งแต่เนื้อกราวมการเตรียมตีระบบเนี่ยความโตคณะปะสงครุจิตทากรมเอาโจลจอจากรมเอาโจลเนี่ยคลาสทากรมเอาโจลจอจาเนี่ยคลาสทากรมเอาโจลสเปียจมวยหนึ่งตึงคุยขนมสเปียจมวยคณะปะปิจิจุนการปิจิไอจิดามแต่อาดอมหนึ่งเธอยังไม่เป็นบ่อาดอมเจีก็อาดอมกำสุขาตัวเอาคนในตีมวยยมเหมือนกำสุขาเลยบัดเส้นเจียที่บาดปราบบัดเส้นเจียให้บัดเส้นเจียยมจะกำสุขาตัววิ่งนะนั่งไงยมมันอยู่คอโดยก่อนจังเลยบ่าเพราะถ้าไม่เดินไงถ้ากรมสภาโยนคืนทามเบียการลุยสลักชาวไอ้จังเพราะบักยมจิตวัดยมอัดโยนคืนทาตาบอกชาวดึงเบียการลุยดำจิตวัดไม่ยูถ้าโดยก่อนจังแต่มันอาจจะรวยเต้มันอาจจะรวยเต้กดทาตาบอกชาวมีรวยปลอมสลักชาวจังบนไตแต่กดประชุมแต่ตามการจะไล่ดิมวยแต่ตั้งเจ้าหักอะไรค้าน้องสัตว์แต่เจ้ามาเชี่ยได้ไหมกดบองเจ้าเหมือนไตรบอกกดอ่ะกดยีน่ะเนี่ยกากัดนั่นคือข้อต่างๆมั่งบางไอ้กดกับปุ้งแต่บอกบองเจ้าเหมือนไตรบอกกดเหมือนไตรบอกกดนั่นเชี่ยเหมือนรู้รอแต่กดไตรคืนการบอกชาวตารวบสลักชาวเติมไตรเจ้าหักอะไรค้าเลยไอ้ซาจะมาล้วนยืนมีไอ้ซาตั้งอ๋อครุบการใหญ่อยู่บ้าการใหญ่บอกชาวให้บักการกดโยธาที่รวยสลักชาวบางใครทาเนี่ยได้บ่มราการนี้เอาคณะปะบอกกดเนี่ยใบคณะปะใบบางให้เนี่ยสังเกตการเราแต่ผมมวยเนี่ยน้ำก่อนจะไรในมวยอยู่มวยเนี่ยมีเนี่ยหรือมวยเนี่ยเอาทั้งเจ้ามาเช็ดหรือมวยเนี่ยเอาทั้งโจลุขบาเอาขนาดปากจีจนเนี่ยบ่มันจังที่มีแต่กวัดมือสาวเก้มีแต่ปนังแต่ว่าอันนี้จ้องยี่ท่าเจ้จ้องยี่ท่าบักเชื่อมจีกวัดเนี่ยมันอาจถึงจังบานเลยมันอาจยูทากะบอกชนเอานั้นลุยปลอมหลักชาวได้ปลุกยมบานไปจูงโกนใจบอกยมเตอร์เกกาให้โกนใจบอกยมเตอร์เกกานักบานจอดอัดเลยคาอ๋อให้บานออกบานจอดเลยคาท้ากาบอกชาวกาบอกหลักชาวนั่งหรือลุ่นล้อจังบัสเซนจีดอมจีดอมกำสุขาวิ่งไปให้จิตเหมือนมีนปัญหาไอ้ถึงอ๋อเตยเคลียร์ต่างพิทโบมาบัดได้บัสเซนจีการเกิดบ่ดอมกำสุขาโดยลูกยมบักยมจีกำสุขาวิ่งเนี่ยบ่พยมคมจุดเดียดตรอมถักยมมันอาจจะจะกึมขาเกาเลย
ធ្វើយ៉ាងម៉េចក៏មិនកើតហើយបើសិនជាមិនកើតអញ្ចឹងឯងចរចាគ្នាមិនត្រូវទៅបើឡៃតែមែនទេចរចាគ្នាមិនមែនគេថាទោះតែខ្ញុំដាក់ខ្លួនខ្ញុំទៅជាគឹមសុខាទេហើយឲ្យយើងគណៈប្រជាជនក៏មិនចង់ឲ្យគឹមសុខាដាក់ខ្លួនគាត់ជាគណៈប្រជាជនដែរយើងអត់ចង់ចឹងផងចង់ឲ្យគាត់ជាតំណាងរបស់ប្រជាពលរដ្ឋមួយពិតគាត់ត្រឹមត្រូវទទួលឆន្ទៈជាបរិបទហើយចូលមកធ្វើការក្នុងរដ្ឋសភាបាទអរគុណអាដាមដល់មកហើយបាទសូមអរគុណអាដាមដែលបានបកស្រាយថ្ងៃនេះហើយសូមទោសលោកអ្នកស្ដាប់ដែលបានហៅមកហើយយើងមិនអាចហៅលោកអ្នកនាងឲ្យបានចូលរួមបានសង្ឃឹមថានឹងចូលរួមជាមួយយើងនៅនីតិក្រោយទៀតបាទកម្មវិធីរបស់យើងចប់ទៅត្រឹមនេះសូមអរគុណសូមជម្រាបលាសូមអរគុណសូមអរគុណ